សូមស្វាគមន៍លោកស្រី Green លោកស្រី Green មកដល់ក្លឹបរបស់យើងថ្ងៃនេះដើម្បីជ្រើសរើសបុរសដែលស្អាតមានរាងកាយល្អនិងសង្ហាលោកស្រីនឹងផ្ដល់ប្រាក់ប្រសិនបើអាចមានកូនជាមួយគាត់បានមិនមានអ្នកផ្សេងទៀតទេលោកស្រី Green ឲ្យនេះគឺជាបុរសដែលមានលក្ខណៈសម្បត្តិដូចដែលលោកស្រីកំពុងស្វែងរកតើមិនមាននរណាម្នាក់ដែលលោកស្រីចូលចិត្តទេខ្ញុំចង់បានបុរសសង្ហានិងមានរាងកាយស្អាតហាក់ដូចជាពួកគេមិនទាន់ឆ្លើយតបទៅនឹងលក្ខខណ្ឌរបស់ខ្ញុំទេអូយអូយអូយលោកស្រី Green ឲ្យពួកគេគឺជាអ្នកល្អបំផុតនៅក្នុងក្លឹបរបស់យើងហើយអូយអូយអូយសូមរងចាំបន្តិចអាខ្ញុំទៅនឹកឃើញនៅក្នុងក្លឹបនេះយើងមានលេខ1គាត់គឺជាគ្រឿងអលង្ការល្អបំផុតរបស់ក្លឹបយើងរូបរាងគាត់យ៉ាងដូចម្ដេចគាត់សង្ហានិងមានរាងកាយស្អាតណាស់ប្រាកដជាឆ្លើយតបនឹងលក្ខខណ្ឌរបស់លោកស្រីតោះឲ្យគាត់ចូលមកសូមអញ្ជើញចូលលោក Ace ចូលមកនេះ។